បងលោកគ្រូគាត់ថាជូនថាបងមួយនេះក្នុងនេះមានពួនហើយនេះអីសីហើយនឹងនាងពួនណានេះបងឯងណាបងឯងបានតែពីរហ្នឹងទេដែលបងឯងនិងខ្ញុំតែលោកគ្រូគាត់ធ្វើឲ្យជាពិសេសហើយនេះនឹងបងប្អូនយើងបានម្នាក់មួយអ្នកថតក៏បានមួយនេះលោកគ្រូខ្ញុំបានចែកជូនបងប្អូនយើងហើយ គ្រូ អរគុណ សូមឲ្យលោកគ្រូ បាទ មានបជនយឺនយូរនឹងឲ្យមានសុខភាព លោកគ្រូ ល្អ ឲ្យដល់បង ត្រូវមកពីទៀងអីកុំឲ្យ បានក្តីសុខ គូ ប្រសពចៅលោកបានក្តីសុខ អូចឹងសូមថ្លែងអំណរគុណដល់ ធ្លាប់រស់ធ្លាប់អី បាទលោកគ្រូបានអំណោយមកចែកជូនដល់បងប្អូនយើងនៅជួរមុខនេះថាវត្ថុស័ក្តិសិទ្ធិហ្នឹងហើយគេថាអាគមផ្សំអាយុចឹងទេក៏សូមប្រសិទ្ធពរជ័យដល់លោកគ្រូបានជួបប្រទះនៅពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈហើយទេវតាឲ្យពរប្រអិនឲ្យជ័យឲ្យសុខសេរីសួស្តីតរៀងទៅ សាធុសាធុលោកគ្រូអរគុណបាទបោះលោកបោះលោកលោកគ្រូ បាទ នេះកថាលោកឲ្យកថាស័ក្តិសិទ្ធិកថាប្រជាក្រប ណា ការពារក្រប លោកឲ្យយើងយកទាំងអស់ នេះពេលដែលយើងនេះអីយើងធ្វើចេះហើយបាច់ជុំចុះឡើងទៅហើយនឹកគុណមេដាបៃតា ណា នឹកគុណមេដាបៃតារបស់លោក អរគុណ របស់លោកគ្រូ សាធុសាធុឥឡូវលោកបានបកលកថានេះឲ្យមកលោកបានបកលលោកតាបានបកលកថានេះមកដល់កងទ័ពហើយណាឥឡូវជូនលោកតាឲ្យលោកតាអាយុវែងយូរឲ្យបាន ជូនរាប់រយប្រ ជូន សា រាប់ពាន់រាប់រយកតាលោកតា។